ដែលបងប្អូនទន្ទឹងរង់ចាំបានមកគៀកចិត្តដល់ហើយបាទថ្ងៃនេះគឺជាថ្ងៃថ្លឹងគីឡូហើយបាទបន្ទាប់ពីក្រុមកុនខ្មែរបាននាំកីឡាករចំនួន5រូបទៅប្រទេសសហរដ្ឋអាមេរិកបាទមកគិតមកដល់ពេលនេះគឺរយៈពេល3ថ្ងៃហើយបាទហើយថ្ងៃនេះគឺជាថ្ងៃបាទថ្លឹងគីឡូបាទ បាត់ក្រោយពេលទៅដល់សហរដ្ឋអាមេរិករយៈពេល3ថ្ងៃនេះបាទមើលឃើញការវឹកហាត់របស់គាត់បាទយកចិត្តទុកដាក់មែនទែនបាទទាំងការលត់ដំខ្លួនទាំងការធ្វើគីឡូបាទទាំងការស្នាក់នៅដេកបាទគឺមកឆ្ងាញ់តែម្ដងបាទនេះគឺជាកីឡាករដៃគូរបស់ពេជ្រសម្បត្តិគីឡូ60ដូចគ្នាបាទ60ដូចគ្នាបាទដែលមានឈ្មោះថាអឺ Michael Hill បាទដែលជាម្ចាស់ទឹកដីផ្ទាល់បាទនៅសហរដ្ឋអាមេរិកនេះផ្ទាល់តែម្ដងបាទមើលរូបរាងបាទកាយវិការបាទគឺមមតមែនតើបាទហើយដែលត្រូវប៉ះជាមួយនឹងពេជ្រសម្បត្តិហ្នឹងគឺណាត់គ្នាត្រឹមគីឡូ60បាទនៅពេលនេះគឺបានថ្លឹងឲ្យគណៈកម្មការកំពុងតែធ្វើការត្រួតពិនិត្យមើលគីឡូបងប្អូនដែលគ្រប់គ្រងកីឡាគុនខ្មែរបាទសូមគ្រប់គ្រងបាទចូលរួមទស្សនាទាំងអស់គ្នាបាទកុំភ្លេចបាទថ្ងៃទី1បាទយើងនឹងរងចាំទស្សនាទាំងអស់គ្នាបាទរវាងកីឡាករគុនខ្មែរបាទពេជ្រសម្បត្តិជាមួយនឹងម្ចាស់ផ្ទះ Michael Hill បាទដែលត្រូវជួបគ្នានៅវេលាថ្ងៃស្អែក។